បាទជំរាបសួរញាតិញោមទាំងអស់ណាទៀតណាថ្នាំគ្រាប់ពិសូនជារូបមន្តថ្នាំខ្មែរនេះអានេះថ្នាំបំបត្តិអ្នកកើតជំងឺឬដូងដុះតាមបាតធ្លាក់ឈាមតាមបាតទល់លាមកឬបត់ជើងសំប៉ែតឬក៏ធ្លាក់ទៅសាលបាតបើបងប្អូនណាដែលថាកើតជំងឺឬដូងដុះតាមបាតធ្លាក់ឈាមតាមបាតទល់លាមកឬបត់ជើងសំប៉ែតឬដូងខ្លាយមន់ ទទួលទានថ្នាំនេះទៅបានជាថ្នាំក្របសូត្រជារូបសូនជារូបមន្តនេះឲ្យលេបព្រឹក4គ្រាប់ថ្ងៃត្រង់4គ្រាប់ថ្ងៃ4គ្រាប់អ្នកនឹងបានជាទៅតាមធម្មតាដូចជាដើម ចា ដូចទុំពងខ្យងការខាត់ណាការម្រះហើយហ្នឹងហូបត្រូវ ទី2បើរដូងដោយរដូងការខាត់ណាពិបាកបត់ជើង ចា ពិបាកបត់ជើងហ្នឹងអីតើតែមានថ្នាំ ចាហើយឪឆ្នាំហ្នឹងហូបប្រហែលថ្ងៃឃើញផលដឹងធូរដឹងអន់ឪ បើយូរដែរខ្ទង់ហើយជាមួយអាទិត្យអូ ចា នឹងរដូងការខាត់ណា ចា ហើយរដូងហូរឈាមតាមបាត ចាចា បើទី3ហ្នឹងធ្លាក់ទៅសាលតែតសាលតែតហ្នឹងហ่ะ ទួយ សាល ទុំ បាត ពងខ្យងក៏ ទី ហូប 4ហ្នឹង ដែរ ចា រដូងកតុយអន្ទង់កតុយអន្ទង់ថាយ៉ាងម៉េចកតុយអន្ទង់ហ្នឹងអត់ហូរតែឈាមទេបើ ចាចាឪចាអរគុណច្រើនឪណា។